ដូចបានលើកឡើងរួចហើយថាជាង20ឆ្នាំចុងក្រោយនេះឥទ្ធិពលរបស់ចិនទៅលើតំបន់អាស៊ីទាំងមូលបានកើនឡើងនិងកំពុងបន្តកើនឡើងនៅលើគ្រប់វិស័យសេដ្ឋកិច្ចនយោបាយយោធានិងភូមិសាស្ត្រនយោបាយទាំងនេះគឺមកពីមហាយកចិនដែលមានអំណាចកាន់តែខ្លាំងនិងមធ្យោបាយកាន់តែធំចង់ធ្វើជាកំពូលមហាអំណាចផ្ដាច់មុខនៅអាស៊ីដើម្បីសម្រេចគោលដៅនេះវាទាល់តែចិនអាចផ្ទុបឥទ្ធិពលឬកាត់បន្ថយឥទ្ធិពលរបស់អាមេរិកនៅអាស៊ីបានវាទាល់តែចិនអាចខ្លាំងជាងអាមេរិកនៅក្នុងតំបន់ឬវាទាល់តែថ្នាក់ដឹកនាំទីក្រុងប៉េកាំងអាចតម្រូវឲ្យអាមេរិកទទួលស្គាល់ថាអាស៊ីជាដែនអំណាចផ្ដាច់មុខរបស់ចិននិយាយបែបផ្សេងចិនជាមួយរួចពីត្រួតប្រឈមមុខនឹងមហិច្ឆតារបស់អាមេរិកដែលជាកំពូលមហាអំណាចពិភពលោកហើយមហិច្ឆតារបស់អាមេរិកមកលើតំបន់អាស៊ីនេះរយៈពេលប្រមាណឆ្នាំចុងក្រោយនេះស្ដែងឡើងជាពិសេសតាមរយៈគោលនយោបាយការបរទេសរបស់លោកប្រធានាធិបតីអូបាម៉ាពីឆ្នាំ2012ដល់ចុងឆ្នាំ2016គឺជានយោបាយការបរទេសដែលក្រុមអ្នកសង្កេតការណ៍នាំគ្នាវាតម្លៃថាជាការវិលត្រឡប់មកកាន់អាស៊ីវិញរបស់អាមេរិកមែនទេទៅអាមេរិកក្រុមការដឹកនាំរបស់លោកអូបាម៉ាបដិញ្ញាថានឹងដើរតួនាទីសំខាន់ឡើងជាលំដាប់នៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកដោយដែលខ្លួនបានធ្វើនៅក្នុងតំបន់អឺរ៉ុបអាត្លង់ទិកកាលសម័យសង្គ្រាមលោកលើកទី2សម្រាប់លោកអូបាម៉ាដែលបានបញ្ចប់តំណែងប្រធាននាយកប្រដ័យនៅខែមករាឆ្នាំ2017អាស៊ីប៉ាស៊ីហ្វិកគឺជាទីដែលអាមេរិកចាំបាច់ត្រូវតែពង្រឹងវត្តមានទូតយុទ្ធសាស្ត្រភូមិសាស្ត្រនយោបាយនិងសេដ្ឋកិច្ចសម្រាប់លោកអូបាម៉ាឥទ្ធិពលអាមេរិកកាំងនៅអាស៊ីប៉ាស៊ីហ្វិកត្រូវលាតសន្ធឹងពីឥណ្ឌានិងសមុទ្រឥណ្ឌារហូតដល់ច្រាំងសមុទ្រប៉ាស៊ីហ្វិករបស់សហរដ្ឋអាមេរិកដោយឆ្លងកាត់អាស៊ីអាគ្នេយ៍សមុទ្រចិនអាស៊ីបូព៌ាមហាសមុទ្រអូសានីនិងអូស្ត្រាលីមានមូលហេតុ3សំខាន់ដែលអាចបញ្យលបំភ្លឺមហិច្ឆតានៃរដ្ឋបាលអាមេរិកកាំងរបស់លោកអូបាម៉ានៅអាស៊ីប៉ាស៊ីហ្វិកដ៏ធំល្វឹងល្វើយនេះទី1គឺមូលហេតុប្រវត្តិសាស្ត្រដែលបានតម្រូវឲ្យអាមេរិកដើរតួនាទីជាមហាអំណាចនៅក្នុងតំបន់នេះតាំងពីចុងសតវត្សទី19មកម្ល៉េះទី2គឺមូលហេតុនយោបាយបានន័យថាអាមេរិកខ្លួនឯងនិងប្រទេសមួយចំនួនក្នុងតំបន់ដូចជាជប៉ុនកូរ៉េខាងត្បូងសិង្ហបុរីនិងអូស្ត្រាលីជាដើមចង់ឃើញអាមេរិកពង្រឹងវត្តមាននៅក្នុងតំបន់ដើម្បីបន្តរក្សាសន្តិសុខនិងលំនឹងភូមិសាស្ត្រនយោបាយនៅចំពោះមុខការលេចត្រដែតឡើងនៃប្រទេសចិនរៀងមូលហេតុទី3វិញដែលជំរុញអាមេរិកឲ្យពង្រឹងជំហររបស់ខ្លួននៅអាស៊ីប៉ាស៊ីហ្វិកគឺប្រយោជន៍ពាណិជ្ជកម្មនិងសេដ្ឋកិច្ចត្បិតតំបន់នេះកំពុងស្គាល់កំណើនសេដ្ឋកិច្ចខ្លាំងជាងគេបង្អស់នៅក្នុងលោកសព្វថ្ងៃយ៉ាងណាក៏ដោយអះអាងថានយោបាយការបរទេសនេះរបស់លោកអូបាម៉ាគឺជាការវិលត្រឡប់របស់អាមេរិកមកកាន់អាស៊ីវិញមិនសូវជាត្រឹមត្រូវទេមែនទេទៅអាមេរិកមិនដែលបោះបង់ចោលអាស៊ីទេប៉ុន្តែអាស្រ័យទៅតាមកលៈទេសៈភូមិសាស្ត្រនយោបាយអាមេរិកជួនកាលបានរំសាយនិងជួនកាលទៀតបានពង្រឹងវត្តមានរបស់ខ្លួននៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកបើមើលត្រឹមតែតាំងពីសម័យក្រោយសង្គ្រាមលោកលើកទី2មកទល់សព្វថ្ងៃវត្តមានរបស់អាមេរិកនៅអាស៊ីប៉ាស៊ីហ្វិកបានឆ្លងកាត់3ដំណាក់កាលធំៗទី1ពីឆ្នាំ1945ដល់ឆ្នាំ1975គឺជាដំណាក់កាលប្រឆាំងនឹងការរីករាលដាលនៃលទ្ធិកុម្មុយនីស្តកាលនោះ
សង្គ្រាមប្រជារវាងអាមេរិកនិងសូវៀតកំពុងផ្ដើមឡើងរីអេលិចកុំមូនីសកំពុងផ្ដើមលាតសន្ធឹងទៅដល់អាស៊ីតាមរយៈការប្រកាសបង្កើតសាធារណរដ្ឋប្រជាមានិតចិនដោយម៉ៅសេទុងនៅឆ្នាំ1949មួយឆ្នាំក្រោយមកគឺនៅឆ្នាំ1950អាមេរិកពង្រឹងវត្តមានរបស់ខ្លួននៅអាស៊ីដោយបានដឹកមុខកងកម្លាំងអន្តរជាតិមួយទៅជួយរំដោះកូរ៉េខាងត្បូងឲ្យរួចផុតពីការឈ្លានពានរបស់កូរ៉េខាងជើងកុំមូនីសដែលគ្រប់គ្រងដោយសូវៀតនិងចិនក្រោយមកទៀតអាមេរិកជួលជ្រូកដល់តំបន់អាស៊ីអាគ្នេយ៍តាមរយៈសង្គ្រាមនៅឥណ្ឌូចិនកាលនោះក្រោយបរាជ័យរបស់កងទ័ពអាណានិគមបារាំងនៅយិនបិនហ្វូឆ្នាំ1954អាមេរិកចេញមុខការពារកុំឲ្យវៀតណាមខាងត្បូងធ្លាក់ទៅក្នុងកណ្ដាប់ដៃរបស់វៀតណាមខាងជើងកុំមូនីសក៏ប៉ុន្តែនៅចំពោះមុខការគាបសង្កត់របស់មតិអន្តរជាតិនិងភាពសាហាវយង់ឃ្នងនៃសង្គ្រាមដែលបានរីករាលដាលទៅដល់កម្ពុជានិងឡាវអាមេរិកត្រូវបង្ខំចិត្តដកទ័ពចេញពីឥណ្ឌូចិនហើយបណ្ដោយឲ្យវៀតណាមខាងត្បូងកម្ពុជានិងឡាវក្លាយជាកុំមូនីសនៅឆ្នាំ1975បន្ទាប់មកគឺនៅក្រោយឆ្នាំ1975ជាមួយបរាជ័យដ៏អាម៉ាស់មុខរបស់ខ្លួននៅឥណ្ឌូចិនអាមេរិកសម្រេចចិត្តកាត់បន្ថយវត្តមាននិងឥទ្ធិពលរបស់ខ្លួននៅអាស៊ីនេះគឺជាដំណាក់កាលទី2នៃវត្តមានអាមេរិកកាំងនៅអាស៊ីប៉ាស៊ីហ្វិកដំណាក់កាលទី2នេះជាពេលដែលអាមេរិកបែរខ្នងដាក់អាស៊ីជាច្រើនឆ្នាំគឺពីដើមទសវត្សរ៍ទី70រហូតដល់ឆ្នាំ2001ក្រោយឆ្នាំ1975អាមេរិកផ្ដើមកាត់បន្ថយទម្ងន់យុទ្ធសាស្ត្រនិងយោធារបស់ខ្លួននៅអាស៊ីអាគ្នេយ៍ទន្ទឹមនេះអាមេរិកក៏ថែមទាំងសម្រេចកាត់បន្ថយទម្ងន់យុទ្ធសាស្ត្រយោធារបស់ខ្លួននៅអាស៊ីជុងបូព៌ាទៀតផងជាក់ស្ដែងនៅឆ្នាំ1972អាមេរិកសម្រេចប្រគល់កោះអូគីណាវ៉ាដែលខ្លួនបានកាន់កាប់តាំងពីឆ្នាំ1945ទៅឲ្យជប៉ុនវិញរៀបដំណាក់កាលទី3នៃវត្តមានរបស់អាមេរិកនៅអាស៊ីវិញគឺរាប់តាំងពីឆ្នាំ2001រហូតដល់ទល់សព្វថ្ងៃតាំងពីឆ្នាំ2001មកអាមេរិកបាននឹងបន្តពង្រឹងវត្តមានរបស់ខ្លួនឡើងវិញនៅអាស៊ីតាមរយៈសង្គ្រាមប្រឆាំងភេរវកម្មអន្តរជាតិរបស់រដ្ឋបាលលោកប៊ូសគឺនៅក្នុងក្របខ័ណ្ឌសង្គ្រាមប្រឆាំងភេរវកម្មអន្តរជាតិនេះហើយដែលអាមេរិកបានឆ្លៀតពង្រឹងទំនាក់ទំនងយោធាឡើងវិញជាមួយបណ្ដាប្រទេសសម្ព័ន្ធមិត្តនិងបណ្ដាប្រទេសមួយចំនួនថ្មីនៅអាស៊ីខាងត្បូងអាស៊ីកណ្ដាលអាស៊ីអាគ្នេយ៍និងអាស៊ីជុំបូព៌ាដោយឡែកដូចបានលើកឡើងរួចហើយថាពីឆ្នាំ2012រហូតមកទល់ពេលថ្មីថ្មីនេះអាមេរិកបាននឹងកំពុងបន្តពង្រឹងវត្តមានរបស់ខ្លួននៅអាស៊ីតាមរយៈអ្វីដែលទីក្រុង Washington ហៅថាយុទ្ធសាស្ត្រអធិភាពនៅអាស៊ីរបស់រដ្ឋបាលលោក Obama ការដែលអាមេរិកចង់ដើរទូនីស៊ីសំខាន់លើសពីណានាទាំងអស់នៅអាស៊ីប៉ាស៊ីហ្វិកធ្វើឲ្យក្រុមអ្នកសង្កេតការណ៍បារម្ភខ្លាចមានការប៉ះទង្គិចគ្នានៅថ្ងៃណាមួយដោយចេតនាឬដោយចៃដន្យរវាងចិននិងអាមេរិកមែនទេទៅទាំងទីក្រុងប៉េកាំងនិងទាំងទីក្រុងវ៉ាស៊ីនតោនមិនចង់ឲ្យមានការប៉ះទង្គិចគ្នាបែបយោធាណាមួយរវាងចិននិងអាមេរិកទេប៉ុន្តែគេគូយល់ថានៅក្នុងក្រឹតក្រមយុទ្ធសាស្ត្រនៃទំនាក់ទំនងអន្តរជាតិមហាអំណាចថ្មីដែលកំពុងលេចត្រដែតឡើងច្រើនតែប៉ះគ្នានឹងមហាអំណាចដែលមានស្រាប់នៅក្នុងតំបន់មិនតែប៉ុណ្ណោះនៅក្នុងសង្គ្រប់ចំនួនរវាងមហាយកចិននិងបណ្ដាប្រទេសអាស៊ីមួយចំនួនតែងតែមានស្រមោលរបស់អាមេរិក
ជាស្ដីនៅក្នុងចំនួនដណ្ដើមទីប្រជុំកោះសិនកាគូរវាងចិននិងជប៉ុនអាមេរិកចេញមុខការពារជប៉ុនឬក៏នៅក្នុងបញ្ញាសម្បត្តិចិនខាងត្បូងអាមេរិកដើរតួនាទីជាបងធំនៅពីក្រោយបណ្ដាប្រទេសអាស៊ានដូចយ៉ាងវៀតណាមនិងហ្វីលីពីនដែលត្រូវប្រជុំមុខនឹងចិននេះមិនទាន់និយាយដល់សំណុំរឿងរសើបរសើបដែលជាបញ្ហានៃការប្រជុំមុខដាក់គ្នាផ្ទាល់តែម្ដងរវាងចិននិងអាមេរិកផងរួមមានជាអាចការចោទប្រកាន់ត្រង់ត្រង់ពីសំណាក់អាមេរិករបស់លោកត្រាំទៅលើចិនថាធ្វើពាណិជ្ជកម្មមិនស្មោះត្រង់និងមិនយុត្តិធម៌ត្បិតចិនទិញតិចពីអាមេរិកនិងលក់ច្រើនទៅឲ្យអាមេរិកវិញមិនតែប៉ុណ្ណោះលោកត្រាំថាចិនបញ្ចុះតម្លៃប្រាក់យន់ស្រេចតែអន្តរជាតិដើម្បីប្រយោជន៍សេដ្ឋកិច្ចថាចិនរំលោភសេដ្ឋកិច្ចអាមេរិកកាំងនិងប្លន់ការងារអាមេរិកកាំងលោកត្រាំថែមទាំងបានធ្វើឲ្យចិនខឹងក្រេវក្រោធក្រោយពីបានថ្លែងថាអាមេរិកអាចឈប់គោរពគោលការណ៍ចិនទាំងមួយដែលអាមេរិកបានទទួលស្គាល់តាំងពីចុងទសវត្សរ៍ទី70មកម្ល៉េះគឺតាំងពីសម័យគ្រប់គ្រងរដ្ឋរបស់ប្រធាននាយកអាមេរិកកាំង Nixon មកម្ល៉េះនៅក្នុងកាលៈទេសៈបែបនេះការប្រគួតប្រជែងគ្នារវាងចិននិងអាមេរិកបាននឹងកំពុងបន្តស្ដែងឡើងកាន់តែច្បាស់និងកាន់តែជំហរនៅអាស៊ីក្រុមអ្នកសង្កេតការណ៍អាមេរិកក៏ដូចក្រុមអ្នកសង្កេតការណ៍ចិនបារម្ភខ្លាំងឡើងខ្លាំងឡើងក្រោយមានការប៉ះទង្គិចគ្នារវាងកងទ័ពជើងទឹកនៃមហាយុទ្ធទាំងពីរនៅអាស៊ីប៉ាស៊ីហ្វិកពីព្រោះម្យ៉ាងចិនបាននឹងកំពុងបន្តបង្កើនវត្តមានព្រមទាំងសកម្មភាពនៃកងទ័ពជើងទឹកនៅលើផ្ទៃនៃបណ្ដាសមុទ្រជិតនិងជុំវិញប្រទេសខ្លួនពីព្រោះម្យ៉ាងទៀតកងទ័ពអាមេរិកពិសេសកងទ័ពជើងទឹកដែលឈរជើងនៅអាស៊ីប៉ាស៊ីហ្វិកជាច្រើនទសវត្សរ៍កន្លងមកហើយក៏កំពុងនឹងបន្តបង្កើនសកម្មភាពរបស់ខ្លួននៅក្នុងតំបន់ដែរប៉ុន្មានឆ្នាំចុងក្រោយនេះចិនបានចាយប្រាក់ជាច្រើនម៉ឺនពាន់លានដុល្លារដើម្បីធ្វើទំនើបកម្មទៅលើកងទ័ពជើងទឹករបស់ខ្លួនពីនេះតទៅចិនមាននាវាមួយទឹកដែលបំពាក់ទៅដោយមីស៊ីលនុយក្លេអ៊ែរហើយមាននាវាផ្ទុកយន្តហោះទៀតផងមិនតែប៉ុណ្ណោះក្រសួងការពារជាតិអាមេរិកកាំងបានអះអាងម្ដងហើយម្ដងទៀតថាចិនមានមហិច្ឆតាពង្រីកដែនអំណាចនិងដែនប្រមាញ់របស់ខ្លួនទៅឲ្យកាន់តែឆ្ងាយក្នុងផ្ទៃសមុទ្រទាំងអម្បាលម៉ាននៅប៉ៃកាត់ត្បូងនិងប៉ៃអាគ្នេយ៍និងនៅប៉ៃខាងកើតនៃប្រទេសខ្លួនទន្ទឹមជាមួយនេះសហរដ្ឋអាមេរិកបានប្រមូលនាវាមួយទឹកដែលមានទួលនីតិខាងវេលុកព្រមទាំងនាវាចម្បាំងជាច្រើនគ្រឿងមកដាក់ជិតមូលដ្ឋានយោធារបស់ខ្លួននៅប្រទេសជប៉ុននិងនៅកោះគួមគឺចលនាកាន់តែមមាញឹកនៃកងទ័ពរបស់មហាយុទ្ធទាំងពីរនៅក្នុងដែនទឹកតែមួយនេះហើយដែលធ្វើក្រុមអ្នកសង្កេតការណ៍កាន់តែបារម្ភក្រែងមានការប៉ះទង្គិចគ្នានៅថ្ងៃណាមួយសម្រាប់អាមេរិកការធ្វើចរាចរណ៍ឧទាហរណ៍នៅសមុទ្រចិនខាងត្បូងគឺជាសិទ្ធិសេរីភាពរបស់គេរីឯសម្រាប់ចិនវិញកងទ័ពអាមេរិកគ្មានសិទ្ធិចូលមកក្នុងដែនទឹកដែលជាទីជម្លោះរវាងចិននិងប្រទេសដទៃនៅក្នុងតំបន់ទីមិនតែប៉ុណ្ណោះចិនក៏មិនសុខចិត្តឲ្យមានដែររាល់សមយុទ្ធដែលធ្វើឡើងនៅជិតព្រំដែនគោកឬព្រំដែនទឹកជាមួយប្រទេសខ្លួនដូចដែលម៉ៅសេទុងធ្លាប់បាននិយាយនៅក្នុងអតីតកាលថាយើងមិនអនុញ្ញាតឲ្យគេជួលមកដេកស្រមុកនៅចិត្តជើងក្រេរបស់យើងទីអាយហេតុបានជាថ្នាក់ដឹកនាំចិនប្រឆាំងនឹងសមយុទ្ធរួមគ្នារវាងអាមេរិកនិងកូរ៉េខាងត្បូងម្ដុំសមុទ្រលឿងនៅចម្ងាយប្រមាណតែ500គីឡូម៉ែត្រប៉ុណ្ណោះពីទីក្រុងពេកាំងទោះជាយ៉ាងណាក៏ដោយទាំងសហរដ្ឋអាមេរិកនិងទាំងប្រទេសចិនគ្មានបំណងបង្ករឿងនិងមិនចង់ឲ្យមានឧបទ្ទហេតុយោធាកើតឡើងនៅក្នុងតំបន់ទេចម្ពោះទីក្រុងពេកាំងរលកាប៉ះទង្គិចគ្នាជាមួយអាមេរិកនៅអាស៊ីប៉ាស៊ីហ្វិកអាចនឹងធ្វើឲ្យខូចខាតមហិច្ឆតាសេដ្ឋកិច្ចរបស់ខ្លួន
ចំពោះអាមេរិកវិញរដ្ឋឧបត្តិហេតុ UT ជាមួយចិននៅក្នុងតំបន់អាចនឹងធ្វើឲ្យប្រែប្រួលស្ថានភាព status quo ដែលខ្លួនទាញបានផលចំណេញផ្នែកភូមិសាស្ត្រនយោបាយជាច្រើនទសវត្សរ៍កន្លងមកហើយក៏ដែរនៅក្នុងបរិបទមួយតានតឹងត្បិតជាសង្គ្រាមចិត្តសាស្ត្រនិងជាការសម្ញែងរឹតយោធាដាក់គ្នារវាងអាមេរិកនិងចិនការប៉ះទង្គិចគ្នារវាងកងទ័ពជើងទឹករបស់ប្រទេសទាំងពីរអាចនឹងកើតមានឡើងដោយចៃដន្យគ្រប់ពេលវេលា